តាំងតាំងអោចៅអើយព្រាមអើយអ្នកហាដាតាំងតាំងអើយកាត់បំណាងអើយខែប្រាំងមកងើបពីហើយស្រុកឆ្ងាយណាកែវណាមៀនណាមកងើបពីអើយស្រុកឆ្ងាយមៀនទាំងអើយអ្នកផ្លូវចៅមហាទាំងឡាយមៀនទាំងអើយអ្នកផ្លូវចៅមហាទាំងឡាយអើយញាតិមិត្តអើយពុកងាមដាយបាយទឹកងាអើយបំពង់យើណាកើណានាងណាបាយទឹកងាអើយបំពង់ដល់ហងហើយចូលហើយរោងជ័យណាកែវណានាងណាហើយចូលហើយរោងជ័យរៀបចំមើអើយជាជួរហូតតែងើយសាលៃព្រៀបចំមើអើយជាជួររហូតតែងើសាលៃអើយហែចូលហើយអើយរោងជ័យតាមថ្ងៃហើយអើយកំណត់យើណាឯណានាងណាតាមថ្ងៃអើយកំណត់